ឆ្លាញ់ការធ្វើអីមែនទេគឺតតែឆ្លាញ់ដោយក្មេងគេថាមកធ្វើអីបើមកមិនផឹកអញ្ចឹងនេះបើមិនឆ្លាញ់ការធ្វើអីអញ្ចឹងទី1ចង់បានរំពឹងចង់បានសេចក្តីឆ្លាញ់ទី2ចង់បានការយកចិត្តទុកដាក់បំទិញក៏ឯមិនដែលបានរៀនធ្វើម្ហូបផងអានឹងមិនសូវស្រួលជាណពងទីអូនឯងចេះអីអូនជាណពងទីស្ងោពងទីជាណពងទីខ្ញុំហុយពងទីអានឹងមិនសូវស្រួលទេចេះហូបយកទូរស័ព្ទមកវាយ YouTube ចង់ធ្វើហូបអីគេប្រាប់ហូបហ្នឹងអាអាក៏ចេះធ្វើដែរគេប្រាប់ហូបហ្នឹងចង់ធ្វើហូបអីរៀនតាមគេទៅមកផ្លែតចេះហ៎អញ្ចឹងត្រូវធ្វើម៉េចពាក្យចាស់ចាស់គាត់និយាយព្រោះណាគាត់ថាបើកកោរាល់ថ្ងៃប្តីអត់ហូបបាយទៀតទេមែនណាពាក្យហ្នឹងពាក្យហ្នឹងន័យជ្រៅអត់មែនទេលោកចាស់សួរអាចារ្យបានដឹងជ្រៅហ៎អញ្ចឹងអត់ឲ្យត្រូវស្លកកោរាល់ថ្ងៃទេចេះស្លបហើខ្លះចេះជៀនខ្លះចេះស្ងោខ្លះអានេះគេហៅថាផ្គត់ផ្គង់អាហារដែលប្តីរំពឹងទុកឃើញទេញោមសូត្រមន្តកូនចៅអាត្មាច្រើនណាស់ឲ្យលោកទៅសូត្រទៅហើយចាំមន្តទេអាត្មាទៅទេបាទអាត្មាសូត្រផងទេផងវាកោតម្នាក់ឯងនោះណែណែញោមចាំបើសូត្រមកកូនចៅមកសូត្រមកបានមកកញ្ចប់ទៅបាត់តែឃើញហើយយើងមកទេបានមកកញ្ចប់ទៀតឃើញចំណៃនេះមានពីរកញ្ចប់មិនចឹងហ៎ញាតិញោមហើយយើងដល់អាត្មាអ្នកសូត្រហើយអាត្មាអ្នកទេចំណៃតែអាត្មាហ្នឹងអញ្ចឹងឲ្យលោកមកមកវែកទៅលោកទៅវិញបានមកកញ្ចប់នឹងនិយាយត្រង់ត្រង់មកអើចឹងហ្នឹងឥឡូវទេសនាការហើយញាតិញោមក៏ប្រហែលជាធ្លាប់ស្ដាប់អាត្មាទេសនាការដែរមែនទេញោមហើយអ្នកត្រឡងនៅដល់ណាអ្នកត្រឡងតែគ្រីវងមកអឺចង់ទៅចង់ស្ដាប់អញ្ចឹងចង់ស្ដាប់ទៅជើងអញ្ចឹងអញ្ចឹងអ្នកមកនេះសិរព្រៃជើងស្រុកគរីវងហ៎អឺហើយអ្នកត្រឡងនៅខាងនោះទាំងអស់គ្នាបីបាររស់គ្នាឃើញដល់នេះគេណែរស់គ្នាគេទេឥឡូវតែអញ្ចឹងតែគេរស់តែគ្នាគេតាបាទហ្នឹងហើយព្រោះតាលើថានោះទៀតវត្តលគុណសំបាយហ្នឹងនៅទៀតវត្តអូសំបាយហើយលើថាចិត្តវត្តឲ្យត្មោះចិត្តវត្តឯកុណហើយចឹងមែនណាបើឥឡូវអាត្មាទេសនាបន្តិចបន្តួចចុះហើយចាំចប់ណាញោមណាបើព្រោះឯងចម្រើនពរឲ្យហើយគេលោទេសនាទៅវាមិនត្រូវចិត្តវាមិនត្រូវចំណុចព្រោះ
អាត្មាមិនដែលការទេហើយយើងមកបដៅគេអ្នកការបដូចលោកអាចារ្យអាចារ្យទាំងពីរហ្នឹងគាត់សំរុំព្រោះគាត់ប្រពន្ធមានកូនមានអញ្ចឹងមកធ្វើជាអាចារ្យនៅមង្គលហ្នឹងសំអីនិយាយអីក៏សំព្រោះបទពិសោធន៍ហ្នឹងមានអាត្មានេះគឺថាថ្មីចាស់កំឡោះឲ្យរហូតមកណាតាំងពី13ឆ្នាំមកឥឡូវ37ហើយណាញោមកំឡោះរហូតណាអញ្ចឹងអត់តាន់មានបទពិសោធន៍ជីវិតប្តីប្រពន្ធនេះក្រៃលោអាត្មានិយាយទៅវាអត់ត្រូវនិយាយទៅវាខុសសំញាតញោមអភ័យទោសលឺញាតញោមចេះអ្នកអង្គុយអង្គុយហ្នឹងអ្នកស្រុកយើងដែរស្រុកយើងទាំងអស់គេឡងទៅស្រុកយើងនេះគ្រីវងខ្លះស្រុកយើងខ្លះឯងគ្រីវងតិចឯងអរេមកពីជួបអដែល make up ចឹងណាបើដល់ពេល make up ចឹងយើងមើលអត់ស្គាល់ស្អាតហ្នឹងហើយស្អាតស្អាតនិយាយនិយាយស្អាតស្អាតឥឡូវជីវិតប្តីប្រពន្ធក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងភរិយាហើយនិងស្វាមីភរិយាគូជាមួយនឹងស្វាមីមែនភរិយាគូជាមួយប្តីទេបើប្រពន្ធបានគូជាមួយប្តីមែនទេញោមឪគូជាមួយម៉ែមែនឪគូជាមួយមាតាទេឪក៏មិនមែនគូជាមួយម្ដាយដែរតើតែឪពុកបានគូជាមួយម្ដាយមែនទេញោមចឹងមែនទេញោមអឧទាហរណ៍ព្រះមាតាក៏អត់គូជាមួយលោកឪពុកដែរគឺគូជាមួយនឹងព្រះបិតាចឹងបើភរិយាមិនមែនគូជាមួយប្តីទេគឺគូជាមួយនឹងស្វាមីចំណែកឯប្តីក៏មិនមែនគូជាមួយភរិយាដែរគឺគូជាមួយនឹងប្រពន្ធឃើញទេប្តីប្រពន្ធស្វាមីភរិយាអាហ្នឹងវាមានថ្នាក់ពាក្យវាត្រូវនិយាយចឹងអញ្ចឹងប្តីគូប្រពន្ធតើស្វាមីគូភរិយាអញ្ចឹងដល់តែពេលយើងយកពាក្យហ្នឹងមកគូគ្នាទៅបានប្រែទៅព្រោះស្ដាប់ប្រែសម្រាយទៅឲ្យស្រួលស្ដាប់ឲ្យព្រោះស្ដាប់ប្តីបជើងដដាក់ស្អីប្តីប្តីញាតិញោមសាប្តីហ៎នឹងសាប្តីប្តីទាំងអស់ជាណប់ប្តីហើយសាប្តីប្តីប្តីឃើញណាប្តីហ្នឹងហើយដល់ទៅពេលប្រពន្ធពាក្យហ្នឹងបើយើងប្រែពាក្យប្តីហើយពាក្យប្រពន្ធចូលគ្នាបានពាក្យហ្នឹងព្រោះស្ដាប់អត់អាចប្រែប្តីជាមួយនឹងភរិយាប្រែអត់ត្រូវស្ដាប់អត់ព្រោះទេបើឧបាសកជាមួយឧបាសិកាបានព្រោះឃើញទេហ្នឹងហើយអញ្ចឹងពាក្យថាប្តី
ប្តីប្តីនិងប្រពន្ធប្តីបានន័យថាអ្នកដែលមានម្ចាស់ត្រូវចិញ្ចឹមឃើញទេប្តីឃើញទេញោមតិចអត់ស្គាល់លោកប្តីទាំងឡាយអ្នកដែលមានម្ចាស់ដែលត្រូវចិញ្ចឹមហៅថាប្តីប្រពន្ធប្រពន្ធនៅក្នុងចំណុចនេះរៀងមិនសូវព្រោះស្ដាប់ប៉ុន្តែហេតុផលមានត្រូវព្រោះស្ដាប់ប្រពន្ធគឺអ្នកដែលត្រូវចងអញ្ចឹងចងចងនៅណាចងប្តីឃើញទេញ៉ែនោមអីញ៉ែនោមចឹងប្តីអ្នកដែលមានម្ចាស់ត្រូវចិញ្ចឹមប្រពន្ធអ្នកដែលត្រូវមានចំណងចងគឺប្តីណែយាយយាយក្រោយតែអាចដឹងតែខ្លួនឯងប្រពន្ធនឹងប្រែថាម៉េចទៅណែចំណងចងចំណងដែលត្រូវចងឲ្យជាប់ប្តីចងមិនជាប់មិនមែនប្រពន្ធទេចងជាប់បានប្រពន្ធឃើញទេខ្ញុំប្តីបើអត់ចេះរស់ស៊ីចិញ្ចឹមប្រពន្ធមិនមែនប្តីទេប្តីប្តីភាសាហ្នឹងចឹងប្តីតើតែអ្នកដែលត្រូវចិញ្ចឹមរកស៊ីចិញ្ចឹមនៅម្ចាស់របស់ខ្លួនគឺភរិយាហើយកូនឃើញទេខ្ញុំយល់ទេញ៉ែនោមយល់ទេតើយល់យល់យល់ហ៎អញ្ចឹងបានន័យថាប្តីប្រពន្ធទៅប្រែអញ្ចឹងបានព្រោះស្ដាប់កុំយកប្តីមកប្រែមួយភរិយាអត់ត្រូវទេឥឡូវអាត្មាអធិប្បាយពាក្យប្តីប្រពន្ធសិនចាំតិចទៀតអាត្មាអធិប្បាយពាក្យថាស្វាមីហើយភរិយាអញ្ចឹងប្តីបុរសដែលមានម្ចាស់ត្រូវចិញ្ចឹមត្រូវរកស៊ីចិញ្ចឹមនឹងប្តីបើចាត់ជាប្តីទាំងឡាយមិនចេះរកស៊ីចិញ្ចឹមប្រពន្ធកូននិងគ្រួសារមិនអាចតាំងនាមខ្លួនឯងជាប្តីបានទេតើអញ្ចឹងបានគេថាមុននឹងការទាល់តែច្បាស់បើមិនច្បាស់កុំការចង់ឲ្យបានពាក្យថាប្តីទាល់តែច្បាស់បើមិនច្បាស់ទេកុំចង់ហៅពាក្យថាប្តីទាល់តែសម្រេចគ្នាច្បាស់ចាំការបើមិនច្បាស់កុំការព្រោះការម្ដងម្ដងមិនស្រួលទេមែនទេញោមណោះហើយចាស់ចាស់ចាស់គាត់ថាអញ្ចេះគាត់ថាធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំយកប្តីប្រពន្ធបើតាខុសខុសហើយអញ្ចឹងឯងញោមញាតិញោមអញ្ចឹងមែនទេតែឥឡូវគេអត់ថាអញ្ចឹងទេគេថាពាក្យហ្នឹងហួសសម័យគេថាធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំយកប្តីប្រពន្ធបើខុសមួយយកមួយទៀតនេះគេថាអញ្ចឹងឯងញោមចឹងមែនទេហើយញាតិញោមឆ្លើយភ្លឺដែរគេថាខុសមួយយកមួយទៀតគេអាងលែងហើយយកទៀតបាន
ចឹងបានថាឥឡូវមេម៉ាយក៏ច្រើនពោះម៉ាយក៏ច្រើនដែរសាអញ្ចឹងខុសមួយឆ្នាំត្រូវមួយឆ្នាំធ្វើស្រែយកប្តីប្រពន្ធខុសម្ដងខលហូតអត់ទេខុសមួយយកមួយទៀតចឹងអាងចឹងថ្មចម្រើនពរថាកុំអាងបើសម្រេចចិត្តគ្នាមិនច្បាស់កុំការតែបើសម្រេចច្បាស់ចាំការពោះពាក្យថាប្តីពុំមែនស្រួលទេពាក្យថាប្រពន្ធក៏អត់ស្រួលដែរសบายចិត្តតែមិនផ្លែទេស្រឡាញ់គ្នាដំបងបាត់មុខបានថ្មជឿចឹងហើយដឹងថាចឹងហើយនឹកគ្នាចង់ជួបគ្នាតែតើនៅជាមួយគ្នាយូរខុសហើយខុសពីអាជួបម្ដងមកកាលនៅមួយគ្នាយូរហើយសោយមែនទេញាតិអូនសួរយាយៗតាតាអ្នកមានប្តីប្រពន្ធនៅជាមួយគ្នារាល់ថ្ងៃជីវិតនឹងវាយ៉ាងម៉េចហើយមិនមែននៅមួយខែនៅតងប់ចឹងដល់ដាក់ចិត្តទៅនៅបានអត់នៅតងប់មែននៅមួយខែលែងគ្នានៅតងប់ចាំបើនៅតងប់អាចដាក់ចិត្តបានអានឹងការទៅហើយបើថាមិនបានទេកុំអាលមើលចិត្តគ្នាយូរបន្តិចបើថាមើលទៅមិនតាន់ឃើញគ្នាមើលឲ្យតងប់ហ្មងបាច់ការតែមើលចិត្តគ្នាឲ្យតងប់ណែណែញោមនិយាយចឹងហ្មងមើលឲ្យតងប់មកចាំការយានយោមអើយហ្នឹងអាហ្នឹងត្រង់ហ្នឹងតែមិនមែនចេះតែការថ្ងៃហ្នឹងតែក្រោយការអត់ទេហើយក៏មិនមែនអាស្រ័យទៅលើខែឆ្នាំពេលវេលាដែរអាចារ្យក្រំងុយក៏ថាលោកឯងអ្នកចាំកុំខែឆ្នាំកុំជឿតម្រាព្រោះពាក្យតម្រៃកើតពីមនុស្សចាអាចារ្យក្រំងុយថាណាឯងសុំតោះអាចារ្យនឹងនិយាយអាចារ្យនឹងពាក្យបើគាត់ថាអញ្ចឹងកូនណាយលោកផ្ដាំកុំជឿខែឆ្នាំកុំជឿតម្រាពាក្យដែលតម្រៃកើតពីមនុស្សចាឃើញទេញោមមិនឲ្យជឿទេជឿខ្លះតែកុំឲ្យជឿថាចាមើលថ្ងៃមើលខែមើលវេលាហើយត្រូវធាតត្រូវឆ្នាំត្រូវពេលអស់ហើយចុះមិនការឲ្យលែងគ្នាអាចារ្យហេចានេះអត់ដឹងរឿងទេមើលថ្ងៃល្អថ្ងៃណាល្អប្រាប់ថាល្អមែនទេបងចាចុះមើលត្រូវល្អហើយណាអ្នកធាតឧទាហរណ៍ថាកូនស្រីធាតមាសកូនប្រុសធាតពេជ្រនៅមួយគ្នាបានបើសិនធាតមាសហើយពេជ្រហើយដល់គេសប់មិនសប់ណាទៅដឹងបើជើងលេខគេថាអញ្ចឹងហើយមើលអាត្មាសួរញោមញោមទាំងអស់អ្នកខាងប្រុសអ្នកខាងស្រីអ្នកខាងគ្រីវងអ្នកខាងសំងធ្លាប់ដែលមើលកាលមើលវេលាឆ្នាំខែគ្នាល្អហើយធ្លាប់ឃើញគេលែងគ្នាទេធ្លាប់ទេធ្លាប់
ចប់បើមើលល្អមិនក៏លេងគ្នាឯងមកពីអាចារ្យមែនឃើញទេញោមចឹងអត់អាចបន្ទោសអាចារ្យនិយាយការពីអាចារ្យទុកសិនណាព្រោះអាចារ្យមានអាចារ្យមួយនោះទេមកសួរអាត្មាតែមានអាចារ្យនេះណាមែនទេមានអាចារ្យវត្តយើងនេះគាត់ថាគាត់អត់ទាន់មានប្រពន្ធទេគាត់ទៅតែសឹកហើយគាត់កាន់ពលាការហើយដល់ទៅពេលទៅការគេការហើយបានប្រហែលជាកន្លះឆ្នាំគេលែងគ្នាហើយគេនាំគ្នាចោតមកលើអាចារ្យមកពីអាចារ្យអត់មានប្រពន្ធបាក់មែកបាក់ធៀងបានកូនគេលែងគ្នាណែហើយគាត់សួរថាតើក្បួនអាចារ្យការបន្តតែមានប្រពន្ធបានធ្វើអាចារ្យការបានឬយ៉ាងម៉េចសួរអាត្មាហើយអាត្មាឆ្លើយថាម៉េចបាទអាត្មាមិនដែលទៅអាចារ្យការដែរណាបាទអាត្មាប្រាប់អាចារ្យនឹងវិញថារឿងលែងគ្នាមិនទាស់មកពីយើងអត់មានប្រពន្ធទៅការគេណាទោះរឿងពីរអ្នកហ្នឹងវាលែងគ្នាហ្នឹងណាមែនទេញោមហើយដេញត្រូវមិនក៏ដោយតែពីរអ្នកហ្នឹងអត់ត្រូវគ្នាគុំតែលែងគ្នាទេដេញមើលថ្ងៃមើលខែជំនន់យាយតាខ្លះកើតន់ចំណន់តាពលពតផ្ដាច់ញាគេហៅថាផ្ដាច់ញាប្តីប្រពន្ធនឹងមានពេលអាចារ្យមើលថ្ងៃហ៎មានមើលឆ្នាំហ៎ហើយមើលត្រូវគ្នាបានផ្ដាច់ញាទេអត់ទេផ្ដាច់ញានិយាយខ្លាំងមកដល់ឥឡូវកូនហើយរាប់ភ្លេចបើកមុងមកព្រឹកចេញអត់អស់នៅស្រុកអាត្មា3ដណ្ដប់គាត់ផ្ដាច់ញាចំនួនពលពតកូន3ដណ្ដប់ក៏ងាប់អស់3ហ៎សល់ទាំងអស់10ទៀតនឹងផ្ដាច់ញាចំនួនពលពតណាហើយអ្នកខ្លះមិនមែនតែគាត់ទេនៅសល់មកកកោកទៀតណាអត់បានមើលខែមើលឆ្នាំតែនៅសុខមានតកូនដល់ចៅបើអញ្ចឹងមិនមែនមកពីថ្ងៃខែទេមិនមែនមកពីឆ្នាំខុសគ្នាទេប្រហែលជាមកពីមនុស្សនឹងហ្មងណាស់ញោមណាឯតចោតគ្នាអាចារ្យមិនទាន់មានប្រពន្ធហើយគេលែងគ្នាលែងយកគ្នាធ្វើអាចារ្យការអស់បាទអាត្មាប្រាប់ថាឥឡូវបើឯងដូរអាជីពទៅតើអាចារ្យខ្មោចវិញគេមិនសូវរើសអត់ប្រពន្ធក៏ដុតបានដល់គ្នាមែនទេញោមបាទហើយរាល់ថ្ងៃហ្នឹងដល់ប្រកាន់គ្នាអញ្ចឹងទៀតណាបើអាចារ្យនឹងធ្លាប់តែធ្វើអាចារ្យខ្មោចហើយមកធ្វើអាចារ្យការអត់យកទេកុំឲ្យចង្រៃមង្គលការគេគេអត់យកទេហើយអាចារ្យការចេះបើទៅកម្មវិធីបនខ្មោចទៅកាន់មីក្រូគេចាំមើលអីអាចារ្យពូនដូចកាន់មីក្រូបនខ្មោចថ្ងៃមុនដូចយកទេហ៎ឃើញទេអញ្ចឹងគេប្រកាន់អញ្ចឹងគេប្រកាន់មមប៉ុន្តែញោមអត់បានចាប់អារម្មណ៍លោក
ចាប់អារម្មណ៍តែចាអត់ចាប់អារម្មណ៍លោកណ៎ថ្ងៃហ្នឹងកុំអីអាត្មាទៅទទួលទេបនខ្មោចគេក្បែរនេះតែអាត្មាទៅឲ្យព្រះអង្គភិនវិធីទៅក្រៃលោទេបនខ្មោចចប់មកទេកាគេតែអញមិនចេះលោកអត់យកហ៎អីសោះមកដល់មុខរោងកាទៅទេខ្មោចមិញឯងកុំមកចឹងបាទថាមិនមែនដោយសារតែហេតុនេះហេតុនោះទេគឺសំខាន់ពីរអ្នកនឹងមកឥឡូវគេមកនេះក៏មកជួយអបអរសាទរទេគុំគ្នាឯងជាប្តីប្រពន្ធប៉ុន្តែឲ្យដឹងតើប្តីនឹងយ៉ាងម៉េចហោប្រពន្ធនឹងយ៉ាងម៉េចឥឡូវអាត្មាលើកចំណុចខ្លះខ្លះដែលប្តីត្រូវរំពឹងចង់បានពីប្រពន្ធប្រពន្ធរំពឹងចង់បានពីប្តីទី1ដែលប្តីចង់បានគឺសេចក្តីស្រឡាញ់ចង់បានពីប្រពន្ធនេះចង់គឺសេចក្តីស្រឡាញ់បើមិនស្រឡាញ់ការធ្វើអីមែនទេគឺតតែស្រឡាញ់ដោយក្មេងគេថាមកធ្វើអីបើមកមិនផឹកអញ្ចឹងនេះបើមិនស្រឡាញ់ការធ្វើអីអញ្ចឹងទី1ចង់បានរំពឹងចង់បានសេចក្តីស្រឡាញ់ទី2ចង់បានការយកចិត្តទុកដាក់តែជាប្តីប្រពន្ធយកចិត្តទុកដាក់គ្នាហើយណាខ្វល់ខ្វាយពីគ្នាក្តៅខ្លួនឈឺក្បាលក៏មកដីលេចចុកចង់ងាប់ដេកទៅបងអើយងាប់ណាងាប់អាហ្នឹងអត់ទេយកចិត្តទុកដាក់គ្នាដែលជាការរំពឹងចង់បានរបស់ប្តីគ្រប់រូបមិនមែនតែលោកប្តីនេះទេគ្រប់តែប្តីហ្នឹងមែនទេញោមអត់តាអាត្មាហ្នឹងតែបើញោមសិតរំពឹងចង់បានអញ្ចឹងហ្នឹងគឺការយកចិត្តទុកដាក់ពីប្រពន្ធបើរហូតពេលខ្លះកូនណាញោមកូនបកើតណាហើយនឹងប្រពន្ធណាកូនបកើតនៅអត់បានស្និទ្ធដោយប្រពន្ធរបស់ខ្លួនទេមែនទេញោមសួរតាតាអញ្ចឹងមែនទេតាអញ្ចឹងបានតាខ្លះយាយស្លាប់ចោលនឹងនៅអត់បានយូរនឹងបើឲ្យតែយាយស្លាប់ឆ្កែព្រោះវិញទៅភូមិនៅមិនបានយូរគេដឹងដើរហងដើរឆ្កែចេះព្រោះអាត្មាមិនដឹងរពួកអីអត់មានគ្នាហើយពេលខ្លះអីសើចអីក៏សាហាវវិញក្រោយពេលខ្លះគាត់រស់ខ្លួនគាត់រស់អត់បានយូរទៀតឆាប់ស្លាប់តាមយាយហើយបើគាត់រស់អត់បានទៀតណាញោមសម្រាប់យើងអន់ណាបាទសម្រាប់អន់ព្រោះអីត្រូវការការយកចិត្តទុកដាក់កូនគ្នាគេគេយកចិត្តទុកដាក់គ្នាគេកូនណាយើងជាប្តីប្រពន្ធហ្នឹងណាមើលគ្នាថែគ្នាយកចិត្តទុកដាក់ជាមួយនឹងប្តីនិងប្រពន្ធអត់មានណាយកចិត្តទុកដាក់ក្រៅពីយើងជាប្តីប្រពន្ធហ្នឹងទេអញ្ចឹងមែនទេញាតិញោមអ្នកសួរចិត្តញោមញោមច្រាស់ណាស់អញ្ចឹងតែកូនកាអស់អត់មានបានយកចិត្តទុកដាក់អីមួយម៉ែឪទៀតទេណាគេគិតគ្នាគេហើយណាមែនណាញាតិញោម
ចឹងញាតិញោមចឹងមែនណាគេអត់ចិត្តយកចិត្តទុកដាក់ទេគេនឹកដែរមិនមែនគេមិននឹកទេប៉ុន្តែគាត់ថាគេមានគ្រួសារគេទៀតហើយបើគេមានកូនទៀតអានឹងរៀងឆ្ងាយបន្តិចទៀតទៅឆ្ងាយទៅហើយពេលខ្លះគេជួបយើងបានចូលឆ្នាំជុំបិណ្ឌមកជួបជុំហឹកហាក់សបាយចាប់ជុំចាប់ចូលឆ្នាំគេទៅបាត់អស់ឯងនេះស្ងាត់ឈឹងដល់ពីអ្នកតាយាយទៀតមានតែប៉ុណ្ណឹងជីវិតយើងនេះហើយនៅប៉ុណ្ណឹងរហូតតងាប់បាត់កំសត់ជើងឯងជើងត្រូវការអ្នកទាំងពីរហ្នឹងយកចិត្តយកថ្លើមទុកដាក់ជាមួយប្តីឯងប្រពន្ធឯងនឹងការរំពឹងរបស់ប្តីទី3គឺកតបកិច្ចគ្រួសារនេះប្តីចង់បានណាកតបកិច្ចគ្រួសារពាក្យថាកតបកិច្ចគ្រួសារបានន័យថាកិច្ចដែលត្រូវតែធ្វើជាមេគ្រួសារជាម្ចាស់គ្រួសារជាមួយនឹងក្រុមគ្រួសារអញ្ចឹងបានន័យថាស្ទាត់ជំនាញរៀបចំទុកដាក់ផ្ទះសំបែងរៀបចំទុកដាក់ឆ្នាំងចានចក្រានជើងឆ្នាំងកន្លែងដេកកន្លែងពួនកន្លែងស៊ីកន្លែងច្រាស់កន្លែងច្រំអានឹងគេត្រូវការអញ្ចឹងម្នាក់គឺភរិយាប្តីដែលត្រូវចង់បានគឺចិត្តកតបកិច្ចរបស់គ្រួសារហើយសំខាន់ណាស់ញោមញោមដែលលើកពាក្យបុរាណមួយថាសម្ដីសជាតិមយាតសតកូលហ៎ញោមញោមទៅធ្លាប់លើអត់សម្ដីសជាតិមយាតសពូជដែរលើអត់បុរាណនឹងនិយាយពាក្យហ្នឹងអញ្ចឹងពាក្យសម្ដីខ្លះសបញ្ជាក់ឲ្យឃើញភាពជាក់ស្ដែងនៃកំណើតហ្នឹងមកហើយសបញ្ជាក់ឲ្យឃើញដល់ថ្ងៃអនាគតមកសម្ដីចឹងការនិយាយស្ដីជាមួយប្ដីប្រពន្ធក៏គិតដែរណាក៏មកមកអាម៉ាំងហើយបើថាជ្រុលជាបងបងរហូតទៅក៏ដល់ពេលឆ្លោះបងទៅជាអានេះអានោះព្រោះប្រពន្ធខ្លះដូរឈ្មោះឲ្យប្ដីច្រើនណាដូរមកកកោបប្តីខ្លះឈ្មោះឧទាហរណ៍ណាញោមឈ្មោះបញ្ញាឧទាហរណ៍ណាតិចមានអ្នកឈ្មោះបញ្ញាដល់ទៅពេលប្រពន្ធគេខឹងអាគុកដូរបាត់តែបញ្ញាដាក់អាគុកមកយ៉ាងប្រពន្ធខ្លះខូចណាស់កុំដូរឈ្មោះប្តីឲ្យសុភាពដូចប្រពន្ធអាចារ្យអញ្ចឹងបើកុំដូរឈ្មោះប្តីហើយត្រូវនិយាយពាក្យសម្ដីព្រោះសម្ដីសជាតិគឺជាតិហ្នឹងកំណើតសម្ដីហ្នឹងបញ្ជាក់ទៅដល់កំណើតនោះដល់តែមយាតសតកូលសពូជអញ្ចឹងគេអាចដៀលដល់ពូជថោកតែយើងថ្លៃតែយើងមិនអីទេតែកុំឲ្យគេដៀលដល់ពូជរបស់យើងមែនទេញាតិញោមនិយាយមែនណាកុំឲ្យគេដៀលនេះសំនាងហើយសម័យនេះមិនដូចសម័យមុនសម័យមុនជំនាន់យាយតានៅក្មេងក្មេងមុននឹងឲ្យកូនសើបណាស់សើបប្រពូជ
តាតាមសើសើបទៅប៉ុន្តែបើថាស្រីស្រីយាយយាយនេះគឺថាសើបអូនភាសាស្រីនេះមើលអស់ហើយមិនដែរពូចពូចអ្នកដឹងអាមិនដែរពូចមើលមើលដងមើលដល់កូនឯងមើលដល់ម៉ែសើបដល់ម៉ែទៅសើបយាយជាកាយាយវាមិនដែរមិនហើយបើអីហ្នឹងនេះមានអ្នកគេទេទូរស័ព្ទហ្នឹងឯណាអើអត់ទេនេះស្មានមានលឺសលេងណាអត់មានប៉ុនលឺសលេងខាងនោះណាបាទបាទហើយដល់ទៅគេសើបយាយឯងគេសើបដល់យាយទួតទៀតគេមើលចឹងហ៎ហើយស្រួលមើលដោយសារអីពីសម័យដើមយើងការតែចង់ភូមិដើមភូមិគ្នាយើងណាណាញោមណាចង់បកកែសើបតម្រមឲ្យមួយមួយមើលពូជអស់ហើយមិនមែនត្រឹមពូជធម្មតានិយាយសឹកកពូជមើលកពូជហ្នឹងមិនដែរកពូជហ្នឹងនិយាយខ្លះបកកែរឿងកពូជសើបមើលអស់មានដូចគេដើរទិញគួងមានអាកញ្ញោកលាច់មានអពពីលមានកញ្ញៅណេះកញ្ញៅនោះឯគាត់មើលអ្មេចគាត់ដឹងកញ្ញៅស៊ីប្តីទៀតអីបកែណាបើយាយយាយអស់ហ្នឹងគាត់ស្លាប់អស់ហើយបើបកែមើលដឹងអាកញ្ញៅស៊ីប្តីអាកញ្ញៅកាចាកញ្ញៅអ្មេចអញ្ចឹងបានតែសម័យមុនអញ្ចឹងតែឥឡូវនេះសើបបាននេះឆ្ងាយឆ្ងាយណារីវងហើយសម្រោងមិនមែនតែចិត្តគ្នាប្រមាណអីអ្នកខ្លះតកែវប៉ុន្តែការជាមួយអ្នកកោះកុងទៅសើបមិនណាទៅសើបដឹងអញ្ចឹងមានតែគ្នាយើងទេគេសើបពូជអត់បានទេគឺគ្នាយើងនឹងហ្មងដឹងគ្នាឯងយល់គ្នាឯងអញ្ចឹងកតបកិច្ចគ្រួសារត្រូវតែចេះដែលជាការរំពឹងរបស់ប្តីនឹងទី3 ទី4គឺភាពស្មោះត្រង់ប្តីចង់បានមិនត្រឹមតែស្រឡាញ់នេះស្មោះត្រង់ពួកខ្លះស្រឡាញ់ថាស្រឡាញ់បានប៉ុន្តែអត់ស្មោះហ่ะអញ្ចឹងគេត្រូវការស្មោះត្រង់នៅពីមុខក៏ស្មោះនៅហើយក៏ស្មោះហើយធ្លាប់តំណាក់តំណងអីមិត្តភ័ក្ដិលេងសើចអីមិនសូវស្រួលបដូរនៅពេលដែលយើងមានប្តីដែលប្តីចង់បានអត់ចង់បានភាពមិនស្មោះត្រង់ជាមួយនឹងស្វាមីទេស្មោះត្រង់ស្នេហាស្មោះត្រង់មួយទៀតទ្រព្យសម្បត្តិចាប់ពីពេលនេះតទៅអ្នកទាំងពីរគឺជាអ្នកត្រូវយល់អំពីកិច្ចការទុកដាក់លុយកាក់ហើយនឹងភាពស្មោះត្រង់អ្នកដតីសំបីតម៉ែឪយើងណាពេលខ្លះមែនអាត្មាបចេះឲ្យខូចទេពេលខ្លះកុំជឿគាត់ច្រើនពេកនឹងសុំទោសនិយាយត្រង់អញ្ចឹងមិនបានមកជឿច្រើនពេកកន្លែងណាជឿបើកន្លែងណាមិនគួរជឿកុំអាគិតគ្នាឯងសិនពួកពេលខ្លះម៉ែមិនសូវសប្បាយចិត្តឪមិនសូវសប្បាយចិត្តមកញុះញង់យើងទៅឆ្លោះគ្នាឯងហ្នឹងហើយអាសាច់ថ្លៃឲ្យសាច់ថោកហ្នឹងក៏អញ្ចឹងដែរកុំជឿច្រើនពេកមានតែពីរអ្នកគ្នាយើងទេដែលយល់ពីគ្នាព្រោះសាច់ថ្លៃហើយសាច់ថោកมันបានមកនៅជាមួយយើងទេមានតែយើងពីរអ្នកប្រដីប្រពន្ធស្មោះគ្នាយល់ពីគ្នា
នឹងហៅថាភាពស្មោះត្រង់ទីប្រមាណហ្នឹងមិនទី4ទី5ចេះថែរក្សាថែរក្សាកូនថែនឹងប្តីនឹងប្តីចង់បានទៀតចេះថែរក្សាឥឡូវមិនតាន់មានកូនតើមានកូនថែរក្សាកូនចឹងបើមានកូនអត់ចេះថែរក្សាកូនអានឹងក៏ពិបាកសម្រាប់ស្វាមីដែលគ្នាចង់បានដែរទី6សន្សំសំចៃចេះសន្សំចៃបាន10មកសន្សំចៃក៏បាន10ចៃ12 10អានឹងអត់ស្រួលទេមែនទេញោមណោះរកមិនបានតែចាយបានអានឹងក៏មិនស្រួលដែរអត់ចេះរកតែចេះចាយក៏អត់ស្រួលដែរតើអញ្ចឹងចេះសន្សំសំចៃអាងពេលខ្លះអាងស្រុកខ្មែរយើងភាកច្រើនអាងតាមទំលៀមទម្លាប់អាងអមិចការហើយអាងមានចៃខាងនេះត្រូវចែកខាងនោះត្រូវចែកណែបើខាងប្រទេសផ្នែកខាងអឺរ៉ុបឬក៏ប្រទេសដែលអាស្មាតឆ្លប់ទៅដូចអូស្ត្រាលីដូចបារាំងដូចអាមេរិកកាំងគេអត់មានអីចែកឲ្យកូនទេបើត្រូវគ្នាឯងកាប៉ុន្តែសួរការឲ្យចែកឲ្យថាអត់ទេគេការងារគេមានខ្លួនគេគេរស់ស៊ីខ្លួនគេអត់មានអាងទេតែស្រុកខ្មែរយើងអាងម៉ែឯងចែកអីឲ្យលោកចែកឲ្យហើយមកឃើញទេមើលម៉ែឯងឪឯងចែកអីឲ្យចែកឲ្យហើយមកហើយអាងចឹងអត់អាចត្រូវអាងទេទ្រព្យសម្បត្តិដែលគាត់ឲ្យនេះគាត់អាចតែជាចំណែកជាទ្រព្យសម្បត្តិត្រជាក់ដែលអាចារ្យការនេះសំបីតែជែកក៏ជែកនឹងមាសសំបីតែជែកក៏ជែកនឹងប្រាក់ហ្នឹងបានន័យថាសំបីតែដើមឈើដែលឪពុកម្ដាយឲ្យផ្លែដែលឪពុកម្ដាយឲ្យក៏មាសហើយប្រាក់ដែរគេហៅទ្រព្យត្រជាក់អញ្ចឹងការចែកឲ្យហ្នឹងគឺជាទ្រព្យត្រជាក់តែបើយើងនៅអាងរស់ស៊ីមរស់ស៊ីអាងម៉ែអាងឪអាងម៉ែអាងឪអត់ចេះអីទេហើយអន្តរាយទ្រព្យសម្បត្តិដែលចែកឲ្យនឹងទៀតមែនទេញោមមកចេតថាអញ្ចឹងទៅប៉ុន្តែភាពពិតថ្មមិនដឹងទេប៉ុន្តែតើញោមទេព្រោះថ្មសុំទោសហើយហើយមកមិនដឹងទេប៉ុន្តែគ្រាន់ថាបើសិនជានៅតែអាងទ្រព្យសម្បត្តិអត់រីកចម្រើនអាងណាញោមហើយមនុស្សរាល់ថ្ងៃហ្នឹងអាងតែខ្នងតាខ្លួនឯងមិនប្រឹងទេប៉ុន្តែអាងខ្នងខ្លួនឯងមិនរត់ប៉ុន្តែអាងបងប្អូនខ្លួនឯងមិនធ្វើឲ្យត្រូវទេប៉ុន្តែអាងខ្សែអាងខ្នងអានឹងមិនស្រួលទេគឺនៅតែអាងរហូតដល់ថ្ងៃស្លាប់បើចំណុចទី7ផ្គត់ផ្គង់ប្តីត្រូវការផ្គត់ផ្គង់អាហាររំពឹងពីប្រពន្ធចេះទុកដាក់ចេះធ្វើម្ហូបអាហារចេះរៀបចានឆ្នាំងឆ្ងាញ់ឆ្ងាញ់គ្នាឯងនៅសារំពឹងហើយលើម្ហូបឥឡូវពេលខ្លះក៏ស្រីខ្លះមិនសូវចេះធ្វើម្ហូបដែរណាអានទិញហើយបើមិនទិញក៏
អេមិនដែលបានរៀនធ្វើម្ហូបផងអានឹងមិនសូវស្រួលជៀនពងទាអូនឯងចេះអីអូនជៀនពងទាស្ងោរពងទាជៀនពងទាខ្ញុំហុយពងទាអានឹងមិនសូវស្រួលទេចេះហូបយកទូរស័ព្ទមកវាយ YouTube ចង់ធ្វើម្ហូបអីគេប្រាប់ម្ហូបហ្នឹងអាអាក៏ចេះធ្វើដែរគេប្រាប់ម្ហូបហ្នឹងចង់ធ្វើម្ហូបអីរៀនតាមគេទៅមកផ្លែតចេះហ៎អញ្ចឹងត្រូវធ្វើម៉េចពាក្យចាស់ចាស់គាត់និយាយព្រោះណាគាត់ថាបើកកោរហើយថ្ងៃប្តីអត់ហូបបាយទៀតទេមែនណាពាក្យហ្នឹងពាក្យហ្នឹងនៃជ្រៅអត់មែនទេលោកចាសួរអាចារ្យបានដឹងជ្រៅហ៎អញ្ចឹងអត់ឲ្យត្រូវស្លកកោរហើយថ្ងៃទេចេះស្លោប្រហើខ្លះចេះជៀនខ្លះចេះស្ងោខ្លះអានេះគេហៅថាផ្គត់ផ្គង់អាហារដែលប្តីរំពឹងទុកឃើញទេញោមមែនទេលោកចាហ្នឹងហើយចាំស្ងាត់ស្ងាត់យើងនិយាយគ្នាយើងទៀតរឿងហ្នឹងអូអានេះត្រូវការរំពឹងពីភរិយាដែលប្តីចង់បានទី8ធ្វើឲ្យគាត់ស្ងប់អារម្មណ៍នៅពេលដែលគាត់ខឹងប្តីចង់បានពេលដែលប្តីខឹងធ្វើម៉េចឲ្យប្តីស្ងប់អារម្មណ៍ដោយបុរាណលោកថាបើភ្លើងឆេះត្រូវយកទឹកទៅប្រឡុតកុំភ្លើងឆេះយកសាំងទៅចាក់ពលមនុស្សខ្លះពងខឹងយើងឥឡូវហ្នឹងអត់តាន់អីទេថ្មជឿតអ្នកទាំងពីរអត់តាន់អីនៅប៉ែម្ល៉េះទេមែនអើយកទូរស័ព្ទនេះទេមើលដូចអ្នកទេមកចុចបិទអស់ទេមើលបងបោះអ្នកណាទូរស័ព្ទចាទេអីអីហីទុកឲ្យភ្លេងការអញ្ចឹងឯគ្នាទេនេះអឺយានអូនដល់ណាមិញបាត់ធေါ်អស់ដល់ណាអូដល់ទី8ទុបតបតោស័កពេលខ្លះនៅជាមួយគ្នាទៅស្គាល់គ្នាទៅចូលមង្គលការចេះទេផ្អែមល្ហែមណាស់ថ្មជឿអត់អីទេអត់ងាយខឹងគ្នាទេហើយខឹងចេះលួងប្រសពលួងណែរក្សាពាក្យប្រសពលួងពេលលើហើយមែនទេញោមញោមយាយដបងដបងលួងផ្អែមណាស់តែបងអសិតតាមសំណប់ចិត្តម្ចាស់ចិត្តម្ចាស់បេះដូងបងហ្នឹងហើយអូនខឹងបងរឿងអីនេះអាត្រង់ហ្នឹងពាក្យហ្នឹងត្រូវរក្សាបានអញ្ចឹងពេលថ្ងៃក្រោយដល់ពេលដែលប្តីតោសាក់ទៀតពាក្យហ្នឹងវាបាត់តបាត់ពាក្យហ្នឹងខុសហើយខុសខុសមិនអារម្មណ៍មែននៅស្រួលដូចគ្នាណាញោមពេលខ្លះមួម៉ៅពីក្រៅមកអត់ដឹងរឿងអីឯងឯនេះពងមួម៉ៅដែរពីក្រៅមកក៏ខឹងអាក្នុងផ្ទះនេះអត់ដឹងរឿងអីដែរពងខឹងដែរនោះលោអ៊ូផងលោឡាផងនេះស្រាប់ចាប់ផ្ដើមបោកចានបោកឆ្នាំងអត់ដឹងរឿងអីចឹងប្តីប្រពន្ធដឹងនឹងខ្ទេចដោយសាររឿងរំងាប់សេចក្តីក្រោកនៅក្នុងពេលដែលយើងខឹងអត់បានឃើញទេញាតិញោមរឿងដែលល្អខឹងខឹងទៅកំអា
កុំអាលតបកុំអាលតដឹងថាអារម្មណ៍មិនស្រួលហើយហើយអ្នកដែលនៅជាមួយគ្នានឹងដឹងហើយចិត្តគ្នានោះមែនទេញោមណាមែនដឹងទេចឹងបើຕົកបានបានបើຕົកមិនបានខ្ទេចណាញោមណែទូរស័ព្ទមកពេលខ្លះខឹកនឹងបោកខ្ទេចណាលោកប្តីខ្លះខូចណាតែមែនលោកប្តីនេះហេលោកប្តីខ្លះខូចណាបោកខ្ទេចទូរស័ព្ទបោកទូរទស្សន៍អីពេលខ្លាំងទៅទាត់ឆ្កែនោះឆ្លោះឯងប្តីប្រពន្ធនឹងទៅវាយប្រពន្ធបានទាត់ឆ្កែស្រែកពេញដល់ផ្ទះនាមដឹងអីផងស្រែកនោះនឹងលោកប្តីខ្លះខូចចឹងហ្នឹងញាតិយោយាយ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 ដែលឃើញលោកប្តីម៉ាក់ចឹងហ្នឹងបើមិនមែនមានប្តីយាយយាយណានិយាយលោកប្តីខ្លះអូបានទេហើយនេះមួយទៀតណាពេលដែលឆ្លោះប្តីប្រពន្ធឯងបើមានកូនបែរទៅជាវាយកូនយំពេញផ្ទះគ្នាអត់ដឹងរឿងចឹងពេលខ្លះសេចក្តីក្រោធនឹងត្រូវការរងាប់បើរងាប់បានគ្រួសាររងរឿងបើរងាប់មិនបានគ្រួសារនឹងប្រកបណាស់អន្តរាយអស់ហើយដោយសារតោសៈមែនទេញោមណាធ្លាប់ឃើញតាម Facebook ទេខ្លះឆ្លោះគ្នារហូតដល់ថ្នាក់សម្លាប់គ្នាណារហូតដល់ថ្នាក់ដុតផ្ទះដុតសំបែងចោលដោយសារអីដោយសារភ្លើងតោសៈអញ្ចឹងពេលក្រោតត្រូវការលួងលោមគ្នាហើយបើមិនលួងលោមមិនចេះលួងលោមទេកុំតបកុំតទៅស្ងាត់ស្ងាត់ទៅផ្អែមផ្អែមសិនទៅចាំមើលដល់ពេលលោកប្តីនឹងគេស្ងប់ហើយចាំយើងសុទ្ធម្ដងណែតប៉ែយប់មិញដូចធ្ងន់ណាអានឹងដល់ពេលហ្នឹងទៅជាហើយសុទ្ធទៅចង់ថាអីក៏ថាទៅប៉ុន្តែពេលពងខឹងកំអាលនេះក៏ខឹងនេះក៏ខឹងចាប់ហើយមែនទេញោមភ្លើងឆេះយកសាំងចាក់មានអីខ្ទេចខ្ទីអស់អញ្ចឹងនេះប្តីរំពឹងចង់បានពីប្រពន្ធនៅពេលដែលក្រោតខឹងគឺចេះធ្វើរងាប់អារម្មណ៍ឲ្យបាត់ខឹងទី9ប៉ែមលហែមគ្រប់យ៉ាងនេះចង់បានប៉ែមលហែមប៉ុន្តែចង់បានពីគេប៉ែមលហែមតើយើងប៉ែមដាក់គេដែរទៅវិញទៅមកណាស់ញោមណាស់ហើយបើមិនចេះប៉ែមអានឹងយើងទៅទាពីគេហ្មងតើឡើយយើងចង់ប៉ែមគេទាល់តែយើងប៉ែមដាក់គេដែរមែនទេញោមចុះបើហាឡើសមីឯកទៀវសមីអីបើមីអានោះមីនេះអាវិញហើយធ្វើម៉េចសិតស្មើគ្នាចឹងត្រូវការផ្អែមល្ហែមគ្រប់កលៈទេសៈការជួយលើកដំកើងលើកទឹកចិត្តប្រិយប្រពន្ធយើងហើយដែលយល់ចិត្តគ្នានោះដឹងសក់ដឹងទុកគឺគ្នាឯងទាំងឯងណានេះប្តីរំពឹងចង់បានពីប្រពន្ធ9យ៉ាងហ្នឹងប្រពន្ធចង់បានពីប្តីក៏មានដែរទី1គឺចង់បានភាពទន់ភ្លន់របស់ប្តីរឹងមាំខាងក្រៅតែទន់ភ្លន់ខាងក្នុងនឹងប្រពន្ធចង់បានមែនទេយាយទេកុំមកដេញចេញមកលេងកត្រិកកត្រឹកកត្រិកកត្រឹកបោកបោះបោកបោះអានឹងប្រពន្ធមិនចង់បានទេទី2សុភាពរៀបសារ
ទៅជាញាតខាងប្រពន្ធត្រូវការសភាពរៀបសារមកញាតខាងប្តីត្រូវការសភាពរៀបសារពីមុនជើងកាងអីក៏កាងទៅតកាហើយចប់ហើយសភាពរៀបសារគេហៅថាសុភាពបុរសមែនទេញោមណោះត្រូវការសភាពរៀបសារអូចឹងបើអត់សភាពរៀបសារតែពាក្យចាស់និយាយថាដើរពើងទ្រូងអាហ្នឹងមានញាតពីណាមកញាតញោមមែនទេញោមហើយមនុស្សខ្លះមនុស្សប្រុសខ្លះខូចណាអត់ទាន់មានប្រពន្ធនិយាយពីថាខូចខូចហើយអ្នកដែលអាយុសកលសកលអាត្មានៅស្រុកអាត្មាណាពីមុនណាសកលសកលហ្នឹងទៅរំបះណាដឹងទៅវាយហ្នឹងឯងខូចណាបើលើទៅលើដូចជាសភាពវិញឯងលើនេះបើកាលមុនជំនាន់អាត្មាហ្នឹងគឺថាសេរីសេរី3ជាង740ហ្នឹងសិតតែចឹងឯង3រំបះណាវាយណាខូចណាប៉ុន្តែអ្នកខូចទាំងអស់ហ្នឹងស្រាប់តែមានប្រពន្ធទៅជាសភាពគេដែរខូចខូចបានតែតើមានប្រពន្ធសភាពរៀបសារសភាពបរោះហ្នឹងប្រពន្ធចង់បានពីប្តីហ្នឹងហើយបើមួយទៀតទី3គឺប្រពន្ធចង់បានភាពរស់រាយចេះរស់រាយអញ្ចឹងពេលខ្លះត្រូវការរស់រាយដែរទឹកមុខសបបសពូនបញ្ជាក់អំពីភាពមិនរីករាយទឹកមុខណាវាបញ្ជាក់នៅលើស្នាមញញឹមផងបញ្ជាក់នៅលើទឹកមុខផងមានញាតមិនមានញាតនៅលើមុខនឹងហ្មងមែនទេយាយពាក្យមួយថាម៉េចមនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរមនុស្សមិនថ្លៃធ្នូកុំសង្ឃឹមសេរីសួស្តីហើយលក់ដូរបើយើងអត់តែញឹមមុខក៏ញើអាណាសួរបើមុខដូចគេចង់បាញ់លក់មកព្រឹកមានណាសួរតែបើយើងឲ្យញឹមញឹមមកញឹមលក់តែបានបន្តិចក៏គេសួរដែរព្រោះញឹមណាមកញឹមខ្ញុំចូលគេថាឯងឈួតទេបើអត់ឈួតទេញឹមយកសេរីសួរស្តីណាយកណាហ្នឹងហើយហើយពេលខ្លះគេមើលមុខហ្នឹងយំដូចអាត្មាអញ្ចឹងអាត្មាពេលខ្លះញាតញោមចង់ឃើញមុខអ្នកចិត្តអ្នកឆ្ងាយដល់មកដល់វត្តពេលខ្លះយើងអាឡៃតែញឹមមែនទេភ្លេចឲ្យញឹមអានេះងាកទៅនេះមុខកញ្ញើនេះគេថាអូលោកមុខក៏ញោមហើយខំមកតាំងពីណាពីណីមកប្រាសាទនាងខ្មៅមុខដូចគេចង់បាញ់លោកចឹងពេលខ្លះអាទឹកមុខហ្នឹងវាសំខាន់ណាស់តើតើធ្វើទឹកមុខម៉េចឲ្យនៅលើមុខយើងរហូតណាមែនទេញាតញោមញឹមទៅញឹមចោលលោកផលិតក៏ដាច់ដែរតែចេះឲ្យញឹមហើយនេះរុំរាយមែនទេញោមណាហ្នឹងហើយញឹមចោលតើហើយចាំបើឯងលេងមុខកញ្ញូវចឹងប្រពន្ធត្រូវការប្តីរុះរាយញឹមញាមចឹងដែរណាកុំខំនាំទៅជួបគ្រួសារប្រពន្ធសាច់ញាតប្រពន្ធសាច់ចដូន1ចដូន2ឯងទៅដល់មុខក៏ញៅហ្មងដឹងខឹងរឿងអាណាមកលោកក៏ញៅហ្មងចឹងបានទេញឹមញាមពេលខ្លះអាត្មានិយាយខ្លួនឯងតិចចុះណាញោមអារម្មណ៍យើងរាល់ថ្ងៃមានចិត្តតែសោកណាញាតញោមវាអត់សូវសុបាយចិត្តខ្លះដែរណាតែតើញាតញោមគាត់មកជួបចិត្តដូចនៅផ្សារនេះខ្មៅចេះតែមកត្រូវការជួបអីត្រូវការថត
យើងវាមិនស្អាតទេប៉ុន្តែគាត់ថាអាត្មាអាយដល់គាត់គាត់ថាអញ្ចឹងគាត់សុំថតអញ្ចឹងទោះបីយើងអត់សុបាយចិត្តប៉ុន្តែចេញពីបន្ទប់មកអ្នកកាលមុនពាក់ម៉ាស់អត់អីចេញមកមុខកញ្ញោមកគាត់អត់ដឹងទេព្រោះពាក់ម៉ាស់ដល់ឥឡូវអត់ពាក់ម៉ាស់ត្រូវការសុំដោះម៉ាស់ថតតិចបងអីថ្ងៃក្រោយគេមកទៀតអូលោកអត់មានអីទទួលយើងទេប៉ុន្តែទឹកមុខនឹងទទួលយើងហ្មងតែណាញោមមែនទេញោមចឹងថ្ងៃក្រោយមកទៀតទឹកមុខទទួលយើងជប់បំមុខអត់កញ្ញើអណាគេមកទៀតគេលែងមកហើយមែនទេញោមចឹងមែនទេចឹងពាក្យនឹងអត់ខុសទេមនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរមនុស្សមិនថ្លៃធ្នូកុំសង្ឃឹមសេរីសួស្តីចឹងឲ្យញឹមចោលទៅណាស់ញោមណាញឹមបើថ្មិញយើងមិនស្អាតយើងក៏ឲ្យញឹមកុំឲ្យចេញថ្មិញហ៎កុំចេញថ្មិញហើយបើតាថ្មិញយើងស្អាតឲ្យញឹមចេញថ្មិញហើយស្អាតទៅនៅលើសម្រស់នៃទឹកមុខហ្នឹងហើយអញ្ចឹងដូចគ្នាដែលភរិយារំពឹងចង់បានអំពីស្វាមីទី3ទី4ភរិយាចង់បានគឺសន្តិសុខក្នុងគ្រួសារសន្តិសុខភាពស្ងប់រងាប់ហើយជាពិសេសប្តីតាណាមណាបាត់ភ័យខ្លាចណាក្នុងនាមជាស្រីភ័យខ្លាចណាមួយខ្លាចមនុស្សណាមួយខ្លាចខ្មោចមែនទេញោមណោះហើយកាលបានមកលើកទូរស័ព្ទទេទៅប្តីអាឡូបងដល់ណាហើយដល់គួស្រូវងាប់គួស្រូវហ្នឹងបងឯងកាលបានដល់ឃើញទេភ័យខ្លាចត្រូវការសន្តិសុខការពារយើងគឺប្តីហ្នឹងហ្មងហើយលោកប្តីខ្លះគេអត់យល់ទេអត់ដឹងថាយើងហ្នឹងជាអ្នកការពារប្រពន្ធទេបើបានដាច់យប់ពេកចង់ម៉ោង2វិញបានមកដល់វិញប៉ិននេះនិយាយប្តីខ្លះទេណាបើប្តីដូចអាចារ្យនេះសើស្មោះត្រង់ហើយស្អាតហើយបើឲ្យតែអ្នកធ្លាប់បួសចេះសើស្មោះហើយញោមបើអញ្ចឹងត្រូវការសន្តិសុខសម្រាប់គ្រួសារមែនទេញោមទៅពេលខ្លះរឿងហេតុអត់ដឹងទេណាពេលខ្លះរឿងនឹងវត្ថុឆ្លោះគ្នាណានណីស្រាប់ទៅវារៀលដាល់ដល់យើងអត់មានមនុស្សប្រុសនៅផ្ទះឬក៏ត្រូវការអសន្នអីឆេះផ្ទះឆេះអីអត់មានយើងជាស្រីលើកអានេះក៏មួយលើកអានោះក៏មួយអញ្ចឹងត្រូវការសន្តិសុខគឺស្វាមីនឹងចំណុចទី4ចំណុចទី5ភរិយាចង់បានគឺភាពយុត្តិធម៌យុត្តិធម៌ភាពត្រឹមត្រូវភាពល្អប្រសើរហើយជាពិសេសយុត្តិធម៌ហ្នឹងគឺស្រឡាញ់គ្រួសារខ្លួនឯងយ៉ាងម៉េចត្រូវស្រឡាញ់គ្រួសារប្រពន្ធក៏យ៉ាងនោះដែរឲ្យម៉ែបកើតយ៉ាងម៉េចឲ្យម៉ែក្មេកក៏យ៉ាងនោះដែរឲ្យម៉ែឪក្មេកយ៉ាងម៉េចឲ្យឪបកើតក៏យ៉ាងនោះដែរអាហ្នឹងភាពយុត្តិធម៌ស្រឡាញ់គ្រួសារប្រពន្ធយ៉ាងម៉េចស្រឡាញ់គ្រួសារប្តីក៏យ៉ាងនោះដែរភាពយុត្តិធម៌នឹងថងនឹងត្រូវការយុត្តិធម៌ណាស់តែលំអៀងបន្តិចចាំមើលគេនិយាយដើម
ហើយបុករុកអត់មានណាបុករុកតែសាច់ថ្លៃឲ្យសាច់ថោកបុករុកគ្នាមែនទេញោមហើយអត់ចេះយល់ពាក្យតែសាច់ថ្លៃគេអត់ហ៊ានហៅថោកគេហៅសិតថ្លៃហើយថ្លៃទៅបុករុកគ្នាថោកហ្នឹងឯងហ្នឹងបងគេហៅសិតបងថ្លៃបងប្អូនហៅសិតបងប្អូនថ្លៃសិតថ្លៃក៏មានណាថោកមួយតែថ្លៃហើយថ្លៃហ្នឹងរុកគ្នាលេងយាយអើឆ្កោះឆ្កៀលឆ្កោះឆ្កៀលឆ្កោះហើយតលេងគ្នាបាត់ហ្នឹងអញ្ចឹងបានទេពេលខ្លះធ្វើម៉េចឲ្យយុត្តិធម៌សម្រាប់គ្រួសារទាំងប្តីទាំងប្រពន្ធតចំណុចទី6ភរិយាចង់បានគឺភក្តីភាពរំពឹងចង់បានពីប្តីភក្តីភាពស្មោះត្រង់ក៏មានប្រពន្ធហើយនៅមានស្រីនឹងមានឯនេះមានឯណោះអានឹងសូវស្រួលទេមែនទេលោកចាស្មោះត្រង់កុំមានប្រពន្ធហើយយើងឯនេះឯណោះអូមិនសូវស្រួលទេហើយវារឿងនឹងរឿងច្រើនណាស់សង្គមបច្ចុប្បន្ននេះដោយសារអីដោយសារមិនស្មោះត្រង់ណាស់ញោមណានៅពីមុខស្មោះចេញផុតពីប្រពន្ធទៅមិនស្មោះអានឹងរឿងវាកើតមានគ្រប់សពក៏ចំណុចមួយទៀតគឺសំដៅទៅលើភាពស្មោះត្រង់ដូចគ្នាតើស្មោះត្រង់ដែលប្រពន្ធចង់បានពីប្តីដូចគ្នាប្តីមិនចង់បានភាពស្មោះត្រង់ដែរចង់ឥឡូវប្រពន្ធចង់បានដូចគ្នាអញ្ចឹងស្មោះដូចគ្នាមួយទៀតគឺមិត្តភាពល្អមិត្តភាពល្អហ្នឹងបានន័យថានៅក្នុងភូមិផងរបងហ្នឹងដែលធ្លាប់ឆ្លោះគ្នាហ្នឹងអត់មានត្រូវឆ្លោះគ្នាទេកំលែងនាំប្តីដើរទាំងណាលើគេថាអត់សូវត្រូវគ្នាសោះអូអាប្តីនឹងឯងចេះចឹងអត់ទេត្រូវការមិត្តភាពល្អល្អោកល្អើនគ្រួសារឬអ្នកជុំវិញខ្លួនអីចឹងទៅបើចំណុចចុងបញ្ចប់គឺមានសីលធម៌ណាមានសីលធម៌រស់នៅមានសីលធម៌សុជីវធម៌ស្រួលបួលណាញាតិញោមណាចឹងសរុបមកវិញប្តីក៏រំពឹងចង់បានពីប្រពន្ធប្រពន្ធក៏រំពឹងចង់បានពីប្តីហ្នឹងហើយអញ្ចឹងហៅថាសុភមង្គលសេចក្តីសុខក្នុងគ្រួសារសំដោយពាក្យលោកអាចារ្យថាជ័យអងជ័យសួរអងសួរសុខអងសុខទោះបីថ្ងៃហ្នឹងថ្ងៃសៅរ៍ក៏ត្រូវតែសុខដែរសុខណាស់បើកូនប្រុសកូនស្រីកាហើយមានសេរីសួស្តីមែនអត់ថាមែនមែនតែដល់មែនហ្នឹងយើងហ្នឹងណាយើងពីរនាក់ហ្នឹងមែនមែនទេគេមកចេះថាទេតការចប់ទៅទៀះអស់ហើយតែសុខមិនសុខជ័យមិនជ័យសេរីមិនសេរីគ្នាយើងឯងជាប្តីជាប្រពន្ធនឹងនោះបើនេះពាក្យថាប្តីនិងប្រពន្ធអញ្ចឹងប្រពន្ធត្រូវចង់ប្តីបានមានបែបផែនទៀតណាដែលហៅថាចង់ប្តីហើយប្តីដែលអាចរួមរស់ជាមួយប្រពន្ធហ្នឹងគឺមានបែបផែនច្រើនទៀតណាប៉ិនចាំមើលនាការទៀតចាំមុនប្រទេសទៀតយូរពេកមួយម៉ោងហើយញោមនៅប៉ុណ្ណឹងហើយញោមណាសូមអនុមោទនាជាមួយកែលោយាយយាយណាគាត់លែងតាហើយគាត់ការតាមដងទៀតចាំអាត្មាប្រទេសឲ្យទៀតអីកលោចង់ការចង់ស្ដាប់លោកទេសការម្ដងកាលការឯងមិនដែលឮមានលោកទេសោះឥឡូវការឥឡូវគេមានទេអញ្ចឹងទៅវិញរូតលែងតាហ្នឹងទៅ
ហើយចាំទេមកថ្មមកថ្មទៅទេឲ្យមកស្អាតនឹងឯកោះឆ្កងអីយ៉ាងណាសុំ20តោះណាញាតិញោមណាដូចថ្មប្រាប់ញោមអញ្ចឹងថ្មមិនដែលការទេកំឡោះរហូតអញ្ចឹងតែលោកនិយាយទៅវាខុសវាមិនត្រូវដោយរឿងជីវិតពិតណាញាតិញោមហើយក៏សូមជូនពរជ័យណាដល់កូនប្រុសស្រីកូនអត់ត្មងហ្នឹងណាតែតែថ្មីថ្មីហ្នឹងដែរហ្នឹងគេការគេមុនទេបាទគេនិមន្តមុនទេពូហែអញ្ចឹងដែរទេមង្គលការប៉ុន្តែការខ្លះក៏ញាតិញោមបានស្ដាប់ទៅការខ្លះក៏ញាតិញោមមិនសូវបានស្ដាប់ទៅប៉ុន្តែយ៉ាងណាក៏ធម្មទេសនារៀងល្អជាងអាចារ្យទូលមានព្រោះអាចារ្យទូលមានគេមិនសូវស្ដាប់សួរតែអាចារ្យដឹងហើយទូលមានគេមិនសូវស្ដាប់ហើយបើអាចារ្យទូលមានវែងពេកហើយស្អីគេមិនសូវជួលទៀតគេថាយូរពេកអាចារ្យហ្នឹងអាចារ្យយេតហ្នឹងយូរតែអញ្ចឹងដល់ពេលទៅអាចារ្យក៏គ្មានពេលអញ្ចឹងទៅបានលោកជួយប្រាប់ហើយសូមបញ្ជាក់ប្រាប់ញាតិញោមថ្មប្រាប់ញាតិញោមរឿងមង្គលការក៏ពិតតែថ្មគ្មានបទពិសោធន៍ជាប្តីអ្នកណាទាំងអស់ជាកំឡោះតាំងពី13ឆ្នាំមកកំឡោះរហូតនឹងប្រាប់ទៅហើយណាតិចថាអត់ដែលមានប្រពន្ធម្ដាយការមកចេះទូលមានគេអ្នកការនឹងប្រាប់ទៅហើយហើយថ្មលើកឡើងទៅតាមទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បើកុំឲ្យថាម្ដាយការផងមកបដៅគេការអញ្ចឹងថាអីថាវ៉ាន់កុំថាណាខ្ញុំណាហ្នឹងហើយធម្មតាស្វាមីភរិយាបុរាណលោកនិយាយតាំងតែពីដើមមកម្ល៉េះថាធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំប៉ុន្តែបើយកគ្នាជាប្តីប្រពន្ធថាខុសម្ដងថាខុសរហូតចាស់ចាស់តែអញ្ចឹងហ៎ញោមអញ្ចឹងមែនណាញាតិញោមដល់ឥឡូវក្មេងឥឡូវគេតបវិញគេថាអញ្ចេះធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំយកប្តីប្រពន្ធបើខុសយកមួយទៀតណែគេថាអញ្ចេះញាវមិនចឹងហ៎ញាតិញោមនឹងគេថាអញ្ចឹងធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំបើយកប្តីប្រពន្ធខុសមួយយកមួយទៀតតាមពិតមកគិតថាពាក្យហ្នឹងក៏ល្អដែរប៉ុន្តែមិនចង់ឲ្យឮពាក្យហ្នឹងមួយហើយមួយទៀតមួយហើយមួយទៀតតែពេលខ្លះការរួមរស់ជាមួយគ្នានៅមិនសុខជាមួយគ្នាក៏មិនដឹងថាត្រូវត្រង់របៀបម៉េចមែនទេញាតិញោមណាការរួមរស់នៅជាមួយគ្នាមិនមែនដូចយើងយកឈើមួយឬឈើមួយមកចាំងតណាប់ទៅត្រូវគ្នាវាយបញ្ចូលជាប់ជាមួយដៃគោលឬក៏ដៃមួយហើយដៃមួយទៀត
ដាក់ងាំវាត្រូវឲ្យផ្សារទៅជាប់ទេមែនទេមនុស្សហើយមនុស្សហើយមនុស្សហើយមនុស្សនេះតម្រង់នៅស្ម័គ្រចិត្តមកនៅជុំគ្នារូបរាងកាយពីរឲ្យមកនៅរួមគ្នាតែមួយពិបាកបន្តិចបាទពិបាកអញ្ចឹងតើតែពេលខ្លះទ្រាំមិនបានក៏គេលែងគ្នាទៅទៅធ្វើអីគេមែនទេញោមសិតគេហើយយើងទៅខ្វាត់យើងទៅដាក់គំនាបខុសសិតមនុស្សសិទ្ធិរបស់មនុស្សមានសិទ្ធិជ្រើសរើសគូសកលឃើញទេញោមតាមផ្លូវច្បាប់ប៉ុន្តែអាត្មាគ្រាន់តែប្រាប់ទេចង់លែងក៏លែងរឿងរបស់ញោមចង់យកក៏យកទៅមិនគ្រាន់ថាលែងវាមិនមែនជារឿងស្រួលបលែងគ្នាមានប្តីប្រពន្ធមានកូនរឹកតយ៉ាប់ខ្វះអីណែលែងគ្នាមានកូនមកកោកមកតលែងគ្នាទៅឧទាហរណ៍មានកូន2ឬកូន1ចែកអ្នកណាអ្នកចិញ្ចឹមតលពេលម្ដាយនឹងមានប្តីចុងក្រោយទៀតកូនគិតម៉េចឪពុកទៅយកប្រពន្ធហើយឪពុកមានប្រពន្ធហើយមានកូនទៀតចុះកូនយើងគិតម៉េចបើចិត្តដាច់អានឹងអីទេបើចិត្តមិនដាច់រឿងហ្នឹងវាមិនមែនមួយថ្ងៃហើយវាមិនមែនមួយខែហើយក៏វាមិនមែនមួយឆ្នាំហើយក៏វាមិនមែន10ឆ្នាំគឺមួយជីវិតមែនទេញាតិញោមញាតិញោមចឹងមែនទេមួយជីវិតបើមួយជីវិតទៅយកប្រពន្ធឲ្យមានកូនទៀតប្រពន្ធទៅយកប្តីមានកូនទៀតកូនយើងហ្នឹងគឺឈ្មោះថាកូនដែលបាត់បង់ភាពកក់ក្ដៅទោះបីយើងខំព្យាយាមយ៉ាងម៉េចនៅតែបាត់បង់ភាពកក់ក្ដៅមែននិយាយមែននិយាយមុខឲ្យញឹមនិយាយមែនក្នុងម៉ាស់បាទនិយាយមែនហើយម្យ៉ាងពេលខ្លះកូនយើងដែលយើងលែងហើយកូនយើងដែលយើងទៅយកប្តីទៀតនៅពេលដែលប្តីយើងមិនសប្បាយចិត្តប្រកាសជាមានបញ្ហាមួយកូនយើងហើយប្តីមិនវាយក៏មិនអីទេប៉ុន្តែកូនយើងវាទើសចិត្តស្អប់តែកូនយើងនឹងឯងមួយទៀតលុបតែមានកូនជាមួយនឹងប្តីក្រោយចោះកូនយើងកូនដើមហើយនឹងប្តីយើងប្តីក្រោយហ្នឹងគេអត់សូវចាប់អារម្មណ៍ជាមួយកូនយើងកូនដើមទេគេចាប់អារម្មណ៍ឈាមរបស់គេប្តីទៅយកប្រពន្ធទៀតដល់ប្តីមានកូនប្តីនេះប្រហែលជាបថយពីកូនដើមបន្តិចទៀតអញ្ចឹងឈ្មោះថាគ្នាបាត់បង់ភាពកក់ក្ដៅមែនទេញាតិញោមណាពេលខ្លះមែនអញ្ចឹងទេហេតុអីបានអាត្មាហ៊ានថាញាតិញោមស្គាល់គ្នាស្រាប់ហើយនៅចិត្តវត្តភូមិថ្មីនេះជាប់វត្តប្រាសាទនាងខ្មៅតាំងពីឆ្នាំ2012មកដល់ឥឡូវនេះវា10ឆ្នាំគត់ហើយក្នុងមួយឆ្នាំជាង300អង្គមកដល់ពេលនេះមិនក្រោមពី3000អង្គទេដែលយើងបានបណ្ដោះបណ្ដាលចេញពីទីនេះហើយដែលគ្មានម៉ែគ្មានឪ90%មកពីអីម៉ែឪលែងគ្នាតែនៅជាមួយម៉ែក៏ពិបាកម៉ែមានប្តីទៀតតែនៅជាមួយឪឪក៏ពិបាកឪមានប្រពន្ធទៀតមកនៅមួយយាយយាយក៏ទៅធ្វើការរោងចក្របង្កើតអញ្ចឹងមិនផ្ញើលោកកាកដាដែរ
មើកូនគេទៀតហេតុផលអញ្ចឹងញាតិញោមញាតិញោមអើយនឹងហេតុផលអញ្ចឹងហើយមិនមែនបានន័យថាមិនចង់ឲ្យញោមលែងទេព្រោះវិញបើធំបានអានឹងរឿងរបស់ញាតិញោមតាតែអាត្មាមកប្រាប់រឿងហ្នឹងមកប្រាប់ជូនញាតិញោមថាបើបំណាច់ចិត្តដាក់ចិត្តការហើយទ្រាំទៅគ្មានគូណាដែលញញឹមដាក់គ្នាពេញមួយជីវិតទេមែនទេលោកយាយសួរលោកយាយគ្មានគូណាដែលសบายចិត្តនឹងគ្នាមួយជីវិតទេគ្មានគូណាដែលមិនចេះឆ្លោះគ្នាទេឆ្លោះអត់យាយតែឆ្លោះរហូតអឺឆ្លោះរហូតគ្មានគូណាមិនឆ្លោះទេញាតិញោមដើរសួរគេវិច្ឆិកាដើរសួរអាខ្ជិលវិច្ឆិកាប៉ុន្តែមែនគ្មានតែគូណាមិនចេះឆ្លោះទេតែគេមានបែបផែនឆ្លោះឆ្លោះខ្លះឆ្លោះបង្ហាញឆ្លោះខ្លះឆ្លោះខ្សាប់ខ្សាប់ឆ្លោះខ្លះឆ្លោះល្មមល្មមប្រភេទឆ្លោះបង្ហាញស្រែកបចោលគ្នាពេញផ្ទះលាន់ផ្ទះ2ផ្ទះ3ប្តីបចោលប្រពន្ធបចោលប្តី3-4ថ្ងៃក្រោយអោបគ្នាវាដែរយាយយាយបែបសើចស្រួលមិនដឹងម៉េចទេបើអាត្មាថាអញ្ចឹងហើយចិត្តដល់អោបគ្នាវិញតដែលនៅជាមួយគ្នាតដែលចុះប្រឹងជេរគ្នាធ្វើអីព្រោះអាការជេរហ្នឹងវាខ្មាស់គេណាជេរបបប្រុសជេរស្រីអាហ្នឹងអត់ល្អមើលទៀតតែបើស្រីជេរប្តីរឹតតែលែងល្អមើលបាត់បង់ភាពទន់ភ្លន់ជាស្ត្រីអស់ប៉ិនមានណាសខើយសពុតលឹះភ្លៅទៀតជេរអញញ៉ាត់យកញ៉ាត់យកហើយមិនមែនលឺតែផ្ទះយើងអាផ្ទះគេក៏លឺអាមុខនោះក៏លឺ2-3ថ្ងៃសោះគេត្រូវគ្នាវាដែរ4-5អាទិត្យទៀតជេរទៀតចឹងតើសុភមង្គលនៅក្នុងគ្រួសារនឹងយកមកដើម្បីអ្វីដើម្បីតែត្រូវឲ្យជេរឲ្យត្រូវតដែរហ្នឹងមែនទេញ៉ែនោមប្រភេទឆ្លោះទី2ឆ្លោះល្មមឆ្លោះល្មមហ្នឹងបានន័យថាមាត់លោឡាដាក់គ្នាតែអត់ជេរទេក្រាន់តែមួយសំឡុតខ្លះមួយមិនតបមិនតមួយតខ្លះបានជាពាក្យតាក់សម្ដីគ្នាទៅល្មាក់ល្មមតែប៉ុណ្ណឹងអ្នកចិត្តខាងគេអត់ដឹងរឿងទេបាទហើយគេមិនជេរគ្នាទេអ្នកអាប្រភេទឆ្លោះទី3ឆ្លោះខ្សឹបខ្សឹបអាឆ្លោះខ្សឹបនេះ100គូបានមកកណាត់រោមបានប៉ុន្តែបើបានល្អហ្មងល្អមិនហ៎ប្តីប្រពន្ធខ្លះឆ្លោះកូនទាំងមិនដឹងតែឯងឆ្លោះគ្នាផងណាញោមកូនណាបាទកូនមិនដឹងឪពុកម្ដាយឆ្លោះគ្នាផងហើយតាមពិតយើងឆ្លោះគ្នាហើយតែបើយើងបែកគ្នាមិនកើតដដែលកុំទៅឆ្លោះអីនោះនាំទៅហត់ទេ
បើយើងដាច់ចិត្តថាយកគ្នាជាប្តីប្រពន្ធឆ្លោះនាំទៅហត់ធ្វើអីមែនទេញាតិញោមហើយស្មាប្រាប់ទៀតប្រាប់ពីរនាក់ប្តីប្រពន្ធសិនរឿងថោករឿងអន់កុំខ្លាចតែពីរនាក់ហ្នឹងទេ